បាទសួស្តីបងប្អូនទាំងអស់គ្នាស្វាគមន៍មកកាន់ channel របស់លោកខ្ញុំបាទចឹងសម្រាប់វីដេអូថ្ងៃដែរគឺខ្ញុំនឹងមកបង្ហាញជូនបងប្អូនទាំងអស់គ្នាជាមួយនឹងការរកទឹកប្រាក់នៅលើកម្មវិធីមួយដែលកម្មវិធីនេះគឺយើងអាចរកទឹកប្រាក់បាននៅក្នុងក្រុម Telegram ហើយកម្មវិធីនេះគឺមានឈ្មោះថា Get IT បាទចឹងយើងអាចរកទឹកប្រាក់បានជាមួយកម្មវិធីមួយនេះគឺតើតែយើងមាន Telegram ជាមុនសិនហើយចំពោះហើយទឹកប្រាក់ដែលយើងរកបានជាមួយកម្មវិធីមួយនេះគឺយើងអាចយកមកបញ្ចូលជាការទូរស័ព្ទក៏បានតែយើងក៏អាចដកលុយមកចាយបានដូចគ្នាបាទចឹងចំពោះទឹកប្រាក់ដែលយើងរកបានជាមួយកម្មវិធីមួយនេះគឺតាមរយៈការណែនាំមិត្តភ័ក្តិហើយនៅពេលយើងណែនាំបានម្នាក់យើងទទួលបានទឹកប្រាក់ចំនួន10សេនហើយទឹកប្រាក់ដែលយើងអាចបញ្ចូលការទូរស័ព្ទជាមួយកម្មវិធីមួយនេះគឺបាន3ប្រព័ន្ធគឺ Smart SIM card Smartphone ហើយចំនួនទឹកប្រាក់ដែលយើងអាចបញ្ចូលការទូរស័ព្ទបានគឺទឹកប្រាក់ចាប់ពី$1ឡើងទៅបាទចឹងចំពោះកម្មវិធីនេះគឺតើតបងប្អូនទាំងអស់គ្នាមាន Telegram ជាមុនសិនបាទចឹងចំពោះ Telegram ហ្នឹងវាបងប្អូនទាំងអស់គ្នាអត់ទាន់ដឹងខ្ញុំសូមបង្ហាញជាសិនគឺមានរូបរាងបែបនេះហើយបងប្អូនទាំងអស់គ្នាអត់ទាន់បានដំឡើងទេបងប្អូនអាចចូលមកដំឡើងវានៅក្នុងកម្មវិធី Play Store បាទចឹងបងប្អូនក៏ចូលមកក្នុងកម្មវិធី Play Store បងប្អូនចុចទៅលើវាបន្ទាប់មកទៀតបងប្អូនចូលមកក្នុងកន្លែង search ខាងលើនេះបងប្អូន search ពាក្យថា Telegram បងប្អូនវាយ Telegram មកគឺបងប្អូននឹងឃើញ Telegram មានទម្រង់បែបនេះបាទចឹងបងប្អូនចុចទៅលើវាមកបាទវានឹងបង្ហាញបងប្អូនជាមួយទម្រង់បែបនេះបាទដោយសារតែខ្ញុំបានធ្វើការដំឡើងវារួចហើយអញ្ចឹងកន្លែងនេះគេបញ្ជាក់ទៅលើពាក្យថា open ប៉ុន្តែបើបងប្អូនអត់បានធ្វើការដំឡើងទេបងប្អូនគ្រាន់ចុចលើពាក្យថា install បន្ទាប់មកទៀតនៅពេលវា full ហើយបងប្អូនចុចលើពាក្យថា open ហើយបន្តទៀតបងប្អូនគ្រាន់តែបំពេញលេខទូរស័ព្ទរបស់យើងនោះយើងនឹងអាចធ្វើការបង្កើត Telegram បានមួយហើយនៅពេលបងប្អូនមាន Telegram ហើយបងប្អូនអ្នកគ្នាអាចរកទឹកប្រាក់បានជាមួយនឹងកម្មវិធី Get IT នេះបានហើយបាទចឹងសម្រាប់បងប្អូនទាំងអស់គ្នាដែលចង់ធ្វើការចុះឈ្មោះរកលុយជាមួយនឹងកម្មវិធីមួយនេះគឺបងប្អូនទាំងអស់គ្នាដែលកំពុងតាមដានទស្សនាវីដេអូរបស់ខ្ញុំគឺបងប្អូននឹងឃើញសញ្ញាព្រួយនេះមួយបាទចឹងបងប្អូនគ្រាន់ចុចលើវាមកបន្តទៀតគឺវានឹងបង្ហាញបងប្អូនជាមួយទម្រង់បែបនេះបាទចឹងបងប្អូនចូលមករកពាក្យដែលខ្ញុំនឹងដាក់ថាចុចលើ link ដើម្បីធ្វើការចុះឈ្មោះបន្តទៀតបងប្អូននឹងឃើញអក្សរដែលពណ៌ខៀវៗខាងក្រោមនឹងហើយបាទហ្នឹងហើយគឺជា link ដែលយើងអាចធ្វើការចុះឈ្មោះជាមួយនឹងកម្មវិធីមួយនេះបានបងប្អូនគ្រាន់តែចុចលើអក្សរដែលមានពណ៌ខៀវមកបន្តទៀតគឺវានឹងបង្ហាញបងប្អូនទាំងអស់គ្នាជាមួយទម្រង់ browser ដែលយើងអាចចូលធ្វើការចុះឈ្មោះលេងជាមួយកម្មវិធីនេះបានតែម្ដងបាទចឹងយើងអាចចុចទៅលើ browser មួយណាក៏បានដែរបាទឥឡូវខ្ញុំសូមធ្វើការចុចលើ browser Samsung Internet តែម្ដងបាទយើងចុចលើវា2ដងមកបន្តមកទៀតគឺវានឹងបង្ហាញបងប្អូនទាំងអស់គ្នាជាមួយនឹងទម្រង់មួយបែបទៀតគឺជាទម្រង់នៅក្នុង Telegram របស់យើងតែម្ដងបាទចឹងសម្រាប់បងប្អូនទាំងអស់គ្នាដែលអត់ទាន់បានធ្វើការដំឡើង Telegram ទេគឺបងប្អូនអាចចូលធ្វើការដំឡើងម្នាក់មួយសិនទៅដើម្បីយើងអាចមាន Telegram យើងងាយស្រួលក្នុងការរកលុយជាមួយកម្មវិធីនេះព្រោះថាកម្មវិធីនេះគឺគេរកលុយតាម Telegram មិនមែនតាមក្រុម Messenger chat របស់យើងទេអញ្ចឹងមកដល់ចំណុចនេះគឺបងប្អូនទាំងអស់គ្នាយើងគ្រាន់តែចុចលើពាក្យថា restart នេះមកបាទអញ្ចឹងកន្លែងនេះគឺនៅពេលយើងចុះឈ្មោះដំបូងគឺវានឹងដាក់ពាក្យថា start បាទបងប្អូនចុចលើវាមកបន្តមកទៀតបងប្អូនសូមធ្វើការរងចាំបន្តិចមកបាទវានឹងបង្ហាញបងប្អូនជាមួយសារអូតូនេះតែម្ដងបាទអញ្ចឹងគឺនេះគឺជាលក្ខខណ្ឌផ្សេងដែលយើងអាចចូលអានតាមនឹងទៅពីរបៀបនៃការរកលុយជាមួយនឹងកម្មវិធីមួយនេះបាទអញ្ចឹងកន្លែងនេះគឺគេឲ្យបងប្អូនទាំងអស់គ្នាធ្វើការលេងបាទលេងជាមួយវារាល់ថ្ងៃជាមួយកម្មវិធីមួយនេះហើយបងប្អូនទាំងអស់គ្នាអាចក៏លេចមើលលក្ខខណ្ឌផ្សេងនៅក្នុងទម្រង់ទាំងអស់ហ្នឹងបាទគេដាក់ថាមានវិធីជាច្រើនដើម្បីរកប្រាក់ដូចជាការអញ្ជើញមិត្តភ័ក្តិការឆ្លើយសំណួរការបំពេញភារកិច្ចឬក៏រង្វាន់ប្រចាំថ្ងៃបាទហើយសម្រាប់អ្នកដែលគាត់ចង់តាក់ទងទៅក្រុមការងារយើងអាចចូលទៅក្នុងចំណុចពាក្យថាតាក់ទងក្រុមការងារហើយមួយវិញទៀតគឺបងប្អូនទាំងគ្នាត្រូវតែធ្វើការចូលទៅក្នុង channel របស់គេបាទដើម្បីឲ្យ account របស់យើងហ្នឹង account ដែលយើងមានក្នុង Telegram ហ្នឹងគឺយើងអាចធ្វើការរកលុយបានដោយគ្រាន់បងប្អូនចុចលើពាក្យថាចូល channel មកហើយបងប្អូននឹងឃើញនេះគឺជាទម្រង់នៃ channel ដែលក្នុងហ្នឹងគឺមានក្រុម2បាទក្រុម1គឺក្រុមគេហៅថា Get IT Wallet ហ្នឹងគឺជាក្រុម account របស់យើងហើយនៅពេលបងប្អូនចុចលើពាក្យថាចូល channel គឺវានឹងបង្ហាញបងប្អូនជាមួយទម្រង់មួយទៀតបាទជាទម្រង់នៃកន្លែងនេះការស្ទង់មតិឬការឆ្លើយសំណួរហ្នឹងបាទកន្លែងនេះគឺស្ទង់ជាកន្លែងយើងអាចធ្វើការរកលុយបានជាមួយនឹងកម្មវិធីមួយនេះហើយបាទអញ្ចឹងបងប្អូនអាចចេញទៅវិញមកយើងចូលទៅក្នុងទម្រង់នេះបាទអញ្ចឹងសម្រាប់បងប្អូនអ្នកចង់ចូលរួមមួយ channel សូមសារទៀតសូមបញ្ជាក់បងប្អូនថាទៀតគឺយើងគ្រាន់ចុចលើពាក្យថាចូល channel បន្តមកទៀតយើងគ្រាន់តែចុចលើពាក្យថា join បាទយើងចុចលើពាក្យថា join មកនោះយើងនឹងបានចូលធ្វើការចូលរួមជាមួយនឹងក្រុម Telegram របស់គេហើយបាទអញ្ចឹងកន្លែងហ្នឹងគឺជាទម្រង់ទី1បាទអញ្ចឹងបងប្អូនចុចសញ្ញាព្រួយថយក្រោយវិញមកបាទអញ្ចឹងយើងចូលមកមើលពី account របស់យើងឥឡូវយើងមើលពី account ខាងក្រោមនេះគឺមាន2ទម្រង់ទម្រង់ទី1គឺភាសាអង់គ្លេសទម្រង់ទី2គឺភាសាខ្មែរបាទអញ្ចឹងបើយើងចង់ផ្លាស់ប្ដូរទៅជាភាសាអង់គ្លេសបងប្អូនចុចលើពាក្យថា English មកគឺវានឹងដូរទៅជាភាសាអង់គ្លេសទាំងអស់តែម្ដងហើយបើបងប្អូនអរគ្នាចង់
ផ្លាស់ប្ដូរទៅជាអក្សរខ្មែរវិញយើងគ្រាន់ចុចលើពាក្យថា back ខាងក្រោមនេះមកគឺវាចូលមកក្នុងទម្រង់នៃភាសាខ្មែររបស់យើងវិញតែម្ដងអញ្ចឹងកន្លែងនេះគឺខាងក្រោមនេះគឺជាកន្លែងដែលយើងអាចធ្វើការដកទឹកប្រាក់បានជាមួយនឹងកម្មវិធីមួយហ្នឹងអញ្ចឹងនៅពេលយើងធ្វើការណែនាំមិត្តភ័ក្តិម្នាក់គឺយើងទទួលបានចំនួន10សេនបាទពីកម្មវិធីមួយនេះអញ្ចឹងរបៀបលេងគឺតាមរយៈការណែនាំមិត្តភ័ក្តិយើងណែនាំមិត្តភ័ក្តិម្នាក់គឺបានចំនួន10សេនហើយតាមរយៈការឆ្លើយសំណួរហើយនឹងការបំពេញភារកិច្ចឬក៏កិច្ចការប្រចាំថ្ងៃហ្នឹងបាទឥឡូវខ្ញុំនឹងបង្ហាញបងប្អូនទាំងអស់គ្នាពីរបៀបនៃការរកលុយជាមួយនឹងកម្មវិធីមួយនេះតែម្ដងបាទអញ្ចឹងបងប្អូនទាំងគ្នាចូលលេខមើលខាងក្រោមបងប្អូននឹងឃើញពីទម្រង់ទី1គឺភាសាបរទេសគឺភាសាអង់គ្លេសហើយទម្រង់ទី2គឺទម្រង់ជាភាសាខ្មែរអញ្ចឹងបើបងប្អូនទាំងគ្នាចង់ជ្រើសរើសជាភាសាអង់គ្លេសបងប្អូនគ្រាន់ចុចលើទង់ជាភាសាអង់គ្លេសនេះមកប៉ុន្តែបងប្អូនទាំងគ្នាចង់ជ្រើសរើសភាសាជាតិរបស់យើងជាភាសាខ្មែរបងប្អូនអាចចុចលើទង់ជាតិនៃភាសាខ្មែរយើងនេះមកបាទឥឡូវខ្ញុំសូមជ្រើសរើសភាសាខ្មែរតែម្ដងទៅបាទអញ្ចឹងនៅពេលយើងចុចទៅលើភាសាខ្មែរគឺវានឹងបង្ហាញបងប្អូនជាមួយទម្រង់បែបនេះបាទអញ្ចឹងខាងលើនេះគឺជា account របស់យើងបាទបងប្អូនអាចចុចមើលបានយើងគ្រាន់ចុចលើពាក្យថា my account គឺបងប្អូននឹងឃើញហើយខាងលើនេះគឺជាចំនួនទឹកប្រាក់ណាដោយសារតែកន្លែងហ្នឹងខ្ញុំទើបតែធ្វើការលេងថ្មីទេអញ្ចឹងខ្ញុំអត់ទាន់អាចរកទឹកប្រាក់បានជាមួយនឹងកម្មវិធីមួយនេះទេអញ្ចឹងនៅពេលយើងណែនាំមិត្តភ័ក្តិម្នាក់គឺយើងទទួលបានចំនួនទឹកប្រាក់10សេនហើយយើងអាចចូលមើលត្រង់ចំណុចហ្នឹងបានហើយចំពោះរបៀបនៃការរកលុយគឺបងប្អូនទាំងអស់គ្នាអាចចូលមកចំណុចពាក្យថារកលុយបងប្អូនចុចលើវាមកបន្តទៀតបងប្អូននឹងឃើញទម្រង់ខាងក្រោមវាបដូរបាទគេដាក់ថាចូលលេងរាល់ថ្ងៃបាទចូលលេងរាល់ថ្ងៃអញ្ចឹងនៅពេលដែលបងប្អូនចូលមកលេងម្ដងគឺបងប្អូននឹងទទួលបានទឹកប្រាក់ចាប់ពី1សេនរហូតដល់10សេនបាទអញ្ចឹងកន្លែងហ្នឹងគឺវាដូចជាការចូលទៅ check in នៅក្នុង game ផ្សេងៗដែរអញ្ចឹងនៅពេលបងប្អូនចូលមកក្នុងកម្មវិធីនេះភ្លាមនៅក្នុង Telegram នេះភ្លាមបងប្អូនចុចលើពាក្យថាចូលលេងរាល់ថ្ងៃមកដើម្បីយើងចូលមកធ្វើការ check in ដើម្បីយើងទទួលបានទឹកប្រាក់ចាប់ពី1សេនរហូតដល់10សេនហើយឥឡូវយើងមើលពីរបៀបនៃការរកលុយមួយផ្សេងទៀតគឺការណែនាំមិត្តភ័ក្តិគឺណែនាំមិត្តភ័ក្តិយើងណែនាំម្នាក់ទទួលបានចំនួន10សេនអញ្ចឹងបងប្អូនអាចចុចលើពាក្យថាអញ្ជើញមិត្តភ័ក្តិគឺវានឹងបង្ហាញបងប្អូនជាមួយទម្រង់បែបនេះហើយខាងលើនេះគឺបានបញ្ជាក់ថាយើងណែនាំមិត្តភ័ក្តិម្នាក់យើងទទួលបានទឹកប្រាក់ចំនួន10សេនហើយចំពោះការណែនាំមិត្តភ័ក្តិហ្នឹងបងប្អូនអាចយក link បាទ link ខាងក្រោមនេះគឺជា link របស់យើងបាទគេដាក់ថាដំណរអញ្ជើញរបស់អ្នកអញ្ចឹងបងប្អូនគ្រាន់ចុចលើអា link ដែលមានជាភាសាអង់គ្លេសមកតែមានលេខមានអក្សរហ្នឹងបងប្អូនចុចវាជាប់មកបងប្អូននឹងឃើញខាងក្រោមគេដាក់ថា take copy អញ្ចឹងមានន័យថាវា copy auto តែម្ដងហើយចំពោះ link ហ្នឹងយើងអាចយកទៅណែនាំមិត្តភ័ក្តិរបស់យើងតាមរយៈ group Messenger តាមរយៈ Facebook ឬក៏តាមបណ្ដាញសង្គមផ្សេងៗដូចជា Telegram ហ្នឹងគឺនៅពេលយើងណែនាំមិត្តភ័ក្តិដែលយើងណែនាំឲ្យគាត់ចូលមកលេងគឺយើងទទួលបានទឹកប្រាក់ចំនួន10សេនពីខាងកម្មវិធីបាទចឹងបងប្អូនអរគ្នាអាចមើលពីទម្រង់ហ្នឹងមកហើយចំពោះចំណុចពាក្យថាភារកិច្ចនេះបងប្អូនចុចលើវាមកគឺគេនឹងបង្ហាញបងប្អូនទាំងអស់គ្នាជាមួយនឹង channel ដែលយើងត្រូវចូលទៅលេងណាចឹងបងប្អូនគាត់ចុចលើពាក្យថាចូល channel នេះមកបាទចឹងបើសិនបើយើងអត់ចូលលេង channel របស់គេទេគឺយើង account របស់យើងមិនអាចធ្វើការដកលុយបានជាមួយនឹងកម្មវិធីមួយនេះបានទេ Get IT បានទេបាទចឹងបងប្អូនអាចធ្វើការ break ចេញវិញមកបាទកន្លែងនេះគ្រាន់តែឧទាហរណ៍បង្ហាញជូនបងប្អូនទេឥឡូវនៅពេលយើងរកទឹកប្រាក់បានគឺបងប្អូនទាំងគ្នាអាចចូលធ្វើការដកលុយតាមទម្រង់នេះបាទចឹងមកដល់កន្លែងនេះបងប្អូនអាចចុចទៅលើពាក្យថា main menu ក៏បានឬក៏ back ក៏បានអញ្ចឹងយើងចុចលើពាក្យថា menu នេះមកបាទបងប្អូនចុចលើវាមកគឺវានឹងនាំបងប្អូនចូលទៅក្នុងទម្រង់ដើមចាអញ្ចឹងបន្តមកទៀតបងប្អូនអាចចុចលើពាក្យថាខ្មែរនេះមកបាទភាសាខ្មែររបស់យើងមកគឺវានឹងបង្ហាញបងប្អូនជាមួយទម្រង់បែបនេះបាទចឹងមកដល់កន្លែងនេះបងប្អូនអាចចុចលើពាក្យថាការប្រោសលួសបាទបងប្អូនចុចឡើងហ្នឹងមកបាទបងប្អូនចុចលើហ្នឹងមកបន្តមកទៀតគឺវានឹងបង្ហាញបងប្អូនជាសារអូតូមួយហើយបងប្អូនឃើញទម្រង់ខាងក្រោមជាការដូរតែម្ដងបាទបងប្អូនឃើញគេដាក់ថាការប្រោសលួសហើយខាងក្រោមនេះគឺបដូរទៅជាទម្រង់ផ្សេងបាទចឹងខាងលើនេះគឺជាការបញ្ចូលជាលេងបញ្ចូលពេជ្រនៅក្នុងហ្គេមណាគឺហ្គេម Mobile Legends ចឹងបងប្អូនអាចចុចលើវាមកគឺវានឹងបង្ហាញបងប្អូនជាមួយទម្រង់បែបនេះហើយចឹងបងប្អូនគ្រាន់ចុចលើពាក្យថានេះរំលោះឥឡូវនេះមកគឺវានឹងនាំបងប្អូនចូលទៅក្នុងទម្រង់នៃហ្គេមនេះតែម្ដងបាទចឹងកន្លែងនេះខ្ញុំសូមមិនបង្ហាញច្រើនទេហើយបងប្អូនទាំងគ្នាចង់ឲ្យច្បាស់បងប្អូនគ្រាន់ចុចលើពាក្យថា Open នេះមកគឺវានឹងនាំបងប្អូនទាំងគ្នាចូលទៅក្នុងទម្រង់នៃ game នេះតែម្ដងបាទចឹងកន្លែងនេះគឺវាទាមទារច្រើនជាមួយនឹងការបំពេញ password game របស់យើងណាបាទចឹងកន្លែងសូមធ្វើការ break ទៅវិញបាទចឹងចំពោះការដកប្រាក់បងប្អូនអាចចុចលើពាក្យថាការដកប្រាក់នេះមកបើមិនយើងមានលុយយើងអាចធ្វើការដកប្រាក់ជាមួយនឹងកម្មវិធីនេះបានគឺអតិបរមាហ្នឹងគឺបរិមាណគឺចំនួន$10បាទនៅពេលយើងគ្រប់ចំនួន$10យើងអាចចុចលើពាក្យថាដកប្រាក់នេះមកគឺយើងអាចធ្វើការដកប្រាក់បានចេញពីកម្មវិធីនេះហើយបាទចឹងកន្លែងនេះសារតែខ្ញុំទឹកប្រាក់អត់ទាន់គ្រប់ចំនួនចឹងខ្ញុំមិនធ្វើវីដេអូបង្ហាញទេនៅពេលខ្ញុំគ្រប់ចំនួនដកគឺខ្ញុំនឹងធ្វើវីដេអូបង្ហាញជូនបងប្អូនពីវិធីការដកលុយចេញពីកម្មវិធីនេះបាទចឹងយើងអាចចុចពាក្យថា cancel back មកវិញមក
ចឹងចំពោះការបញ្ចូលការទូរស័ព្ទបងប្អូនអាចចុចលើពាក្យថាការបញ្ចូលលុយបងប្អូនចុចលើវាមកបន្តមកគឺវានឹងបង្ហាញបងប្អូនជាមួយទម្រង់បែបនេះគឺយើងអាចបញ្ចូលការទូរស័ព្ទជាមួយនឹងការទូរស័ព្ទ smart shere card និង smartphone ហើយទឹកប្រាក់ដែលយើងអាចបញ្ចូលបានគឺចាប់ពី$1ឡើងទៅបាទចឹងកម្មវិធីហ្នឹងនៅពេលយើងរកបាន$1យើងអាចបញ្ចូលការទូរស័ព្ទបាន3ប្រព័ន្ធគឺ smartphone shere card និង smart បាទចឹងឃើញថាចំពោះកម្មវិធីនេះគឺវាល្អលេងមែនតើបាទលេងទៅគឺយើងអាចរកទឹកប្រាក់បានហើយចំពោះកម្មវិធីនេះគឺវាមាន2បាទមួយគឺជាទម្រង់ wallet របស់យើងហើយមួយទៀតគឺជាកម្មវិធីព័ត៌មានដែលគេ share ក្នុងហ្នឹងណាបាទជាការជន់គ្រប់ការផុសលក់ឬការព័ត៌មានផ្សេងៗនៅក្នុងហ្នឹងបាទអញ្ចឹងតើបងប្អូនទាំងអស់គ្នាឧស្សាហ៍ចូលមកលេងនៅក្នុងនៃការ Get IT News ហ្នឹងទើបយើងអាចធ្វើ account របស់យើងហ្នឹងវា full យើងអាចរកលុយបានជាមួយនឹងកម្មវិធី Get IT ហ្នឹងហើយយើងអាចដកទឹកប្រាក់បានចេញពីវាប៉ុន្តែបើបងប្អូនទាំងអស់គ្នាអត់ចូលមកក្នុងកម្មវិធីខាងក្រោមនេះទេគឺយើងអាចធ្វើការដកលុយជាមួយនឹងកម្មវិធី Get IT Wallet បានទេបាទចឹងចំពោះការរកលុយជាមួយនឹងកម្មវិធីនេះគឺមានតែប៉ុណ្្នឹងទេហើយចំពោះការបញ្ចូលការទូរស័ព្ទពេលបងប្អូនចូលមកដល់ចំណុចបែបនេះហើយបងប្អូនអាចជ្រើសរើសមកជាការទូរស័ព្ទខាងក្រោមដូចជា Smart Shere Card ឬក៏ Smartphone ហ្នឹងគឺបងប្អូនទាំងអស់គ្នានឹងអាចធ្វើការបញ្ចូលជាទឹកប្រាក់តាមរយៈកម្មវិធីនេះបានហើយបាទចឹងចំពោះកម្មវិធីនេះគឺមានអ្វីច្រើនទេហើយសម្រាប់បងប្អូនទាំងអស់គ្នាដែលមានចម្ងល់អ្វីផ្សេងអាច comment សួរខ្ញុំនៅខាងក្រោមវីដេអូរបស់ខ្ញុំបានហើយសម្រាប់បងប្អូនទាំងអស់គ្នាដែលចង់ដឹងកាន់តែច្បាស់អាចឆាតមកក្នុង Facebook page ដែលខ្ញុំនឹងដាក់ជូនបងប្អូននៅខាងក្រោមវីដេអូរបស់ខ្ញុំតែម្ដងបាទអញ្ចឹងបងប្អូនទាំងអស់គ្នាគ្រាន់ចុចលើ link គឺវានឹងនាំបងប្អូនចូលទៅក្នុងទម្រង់នៃ Facebook page របស់ខ្ញុំតែម្ដងបាទចំពោះវីដេអូនេះគឺខ្ញុំសូមបញ្ចប់ពីតែប៉ុណ្្នឹងហើយសូមអរគុណដល់បងប្អូនទាំងអស់គ្នាដែលបានចំណាយពេលមានតម្លៃតាមដានទស្សនាវីដេអូរបស់ខ្ញុំតាំងពីដើមរហូតដល់ចប់ហើយសម្រាប់បងប្អូនដែលចង់បានវីដេអូក្រោយៗពី channel របស់ខ្ញុំសូមមេត្តាចុច like subscribe និងចុចរូបកណ្ដឹងដើម្បីទទួលបានវីដេអូក្រោយៗពី channel របស់ខ្ញុំបាទសូមអរគុណសូមគោរពលា